ភាហ៊ុន4អាចកើននិងអាចចំណេញនៅក្នុងគោលនយោបាយរបស់ប្រធានាធិបតីโจ Biden សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ខ្ញុំជួយកិត្តិយសវីដេអូថ្ងៃនេះនឹងបង្ហាញពីភាហ៊ុនចំនួន4យ៉ាងដែលយើងអាចធ្វើការវិនិយោគឬក៏ទិញបានពីព្រោះភាហ៊ុនទាំង4នេះគឺជាភាហ៊ុនដែលផ្ដោតទៅលើការពង្រឹងនិងកសាងហេដ្ឋារចនាសម្ព័ន្ធហើយភាហ៊ុនទាំង4នេះគឺនឹងអាចមានអត្រាកើនឡើងនៃតម្លៃភាហ៊ុនដោយសារតែទទួលបាននៅអត្ថប្រយោជន៍ជាច្រើនពីគោលនយោបាយរបស់លោកប្រធានាធិបតីโจ Biden ដោយសារគាត់មានកញ្ចប់ថវិកាជាង2 trillion dollar ក្នុងការគ្រប់គ្រងលើវិស័យការកសាងហេដ្ឋារចនាសម្ព័ន្ធការកាត់បន្ថយឧស្ម័នជាតិពុលបង្កើនបរិស្ថានល្អហើយនេះហើយក្រុមហ៊ុនទាំង4នេះគឺរំពឹងថានឹងទទួលបានអត្ថប្រយោជន៍ច្រើនជាងគេនៅក្នុងការចូលរួមចំណែកកសាងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាជួយចូលរួមចំណែកក្នុងការការពារបរិស្ថានគោលនយោបាយរបស់លោកโจ Biden គឺបានពង្រឹងការកសាង highway ស្ពានផ្លូវក្រោមដីនិងពង្រីកការប្រើប្រាស់ឲ្យទូលំទូលាយនៅសេវាប្រព័ន្ធអ៊ីនធឺណិតទៅតាមជនបទដាច់ស្រយាលនានាពិសេសគឺគម្រោងលើផ្នែកបរិស្ថានការជួយកាត់បន្ថយការប្រែប្រួលអាកាសធាតុមិនល្អនៅក្នុងពិភពលោកហើយម្យ៉ាងទៀតគោលនយោបាយរបស់លោកโจ Biden គឺមានគម្រោងឲ្យមានការប្រើប្រាស់យានយន្តជាលក្ខណៈស្វ័យប្រវត្តិដែលបំប្រើសាំងដែលបញ្ចេញឧស្ម័នជាតិពុលធ្វើឲ្យខូចបរិស្ថានដូច្នេះហើយគាត់មានលុយជាកញ្ចប់ថវិកាហ្នឹងផ្ដោតទៅលើការការពារបរិស្ថាននិងការកសាងហេដ្ឋារចនាសម្ព័ន្ធហើយដូច្នេះហើយយើងជាវិនិយោគធម្មតាចង់ទៅទិញភាគហ៊ុនដែលរំពឹងថានឹងកើននៅតម្លៃភាគហ៊ុនដោយការទទួលបានជំនួយផ្សេងផ្សេងពីគោលនយោបាយរបស់លោកโจ Biden ហ្នឹងអញ្ចឹងយើងចាប់ផ្ដើមទិញតែម្ដងកុំឲ្យចាំរហូតទៅដល់គេចាញ់ជាបាត់មកដើម្បីជួយដល់ផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្ដល់ជាប្រាក់កាសទៅដល់ក្រុមហ៊ុនទាំងអស់នោះអញ្ចឹងយើងមានការយឺតពេលបានភាគហ៊ុនបានឡើងរួចជាស្រេចទៅហើយគឺយើងទិញនៅមុនពេលដែលបានភាគហ៊ុនហ្នឹងកំពុងតែមានតម្លៃសមរម្យព្រោះតែ 3-4 ខែទៀតគឺមានការហួសពេលភាគហ៊ុនទាំងអស់នោះគឺអាចនឹងកើនឡើងខ្លាំងក្លាហើយយើងអត់មានលុយគ្រប់គ្រាន់ក្នុងការទិញទៀតទេអញ្ចឹងភាគហ៊ុនទាំង4នោះមានភាគហ៊ុនអីខ្លះភាគហ៊ុនទាំង4នោះគឺបងប្អូនបានស្គាល់មកហើយគឺភាគហ៊ុនរបស់ក្រុមហ៊ុន Tesla គឺយើងអាចទិញបានតម្លៃបិទទីផ្សារនៅថ្ងៃទី2ខែ4ឆ្នាំ2021ហ្នឹងគឺមានតម្លៃ$661.75នេះគឺជាតម្លៃច្រើនបន្តិចប៉ុន្តែបើសិនជាយើងមានលុយយើងអាចទិញបានទុកពីព្រោះថាភាគហ៊ុននេះអាចរំពឹងថានឹងកើនឡើងនៅឆ្នាំ2022មានរហូតដល់$1,200អញ្ចឹងក្នុងរយៈពេល1ឆ្នាំគឺយើងអាចចំណេញមកវិញស្មើនឹងតម្លៃដើមដែលយើងដាក់វិនិយោគក្នុងមួយភាគហ៊ុនខ្ញុំមិនមែនជាអ្នកឯកទេសផ្នែកភាគហ៊ុនទេតែតាមការស្រាវជ្រាវរបស់ខ្លួនឯងក្រុមហ៊ុនដែរអាចនឹងមានទទួលបានឥទ្ធិពលល្អពីគោលនយោបាយនេះមិនមែនមានតែរំតែក្រុមហ៊ុន Tesla ប៉ុណ្ណោះទេគឺមានក្រុមហ៊ុនជាច្រើនទៀតក្រុមហ៊ុនមួយទៀតនឹងទទួលបានឥទ្ធិពលល្អពីគោលនយោបាយរបស់ប្រធានាធិបតី Joe Biden នឹងគឺក្រុមហ៊ុន American Tower ដែលមានអក្សរ ticker អសញ្ញា AMT ក្រុមហ៊ុននេះមានដំឡើងប៉មទូរស័ព្ទចំនួនជាង180,000ប៉មនៅទូទាំងពិភពលោកហើយប៉មនីមួយៗមានសមត្ថភាពរកចំណូលឲ្យក្រុមហ៊ុននឹងផ្ទាល់តែម្ដងពិសេសគឺប្រើប្រាស់ប្រព័ន្ធ 5G ក្រុមហ៊ុននេះមានសន្ទុះលូតលាស់ខ្លាំងក្លាគឺនៅឆ្នាំ2020ហើយនឹងបន្តសន្ទុះរឹតតែខ្លាំងនៅឆ្នាំ2021ទៀតបើគោលនយោបាយរបស់លោកโจ Biden នឹងផ្ដោតទៅលើការបង្កើនប្រព័ន្ធអ៊ីនធឺណិតនិងការប្រើប្រាស់អ៊ីនធឺណិតនៅតាមជនបទទាំងឡាយនៅក្នុងសហរដ្ឋអាមេរិកបានភាគហ៊ុនរបស់ក្រុមហ៊ុន American Tower ដែលមានអក្សរ ticker AMT នឹងក្នុងតម្លៃបិទទីផ្សារនៅថ្ងៃទី2ខែ4ឆ្នាំ2021គឺមានតម្លៃ$240.6គឺបានកើនឡើង$1ពីម្សិលមិញបងប្អូនហើយក្រុមហ៊ុននេះទៀតគឺផ្ដល់ជាផលភាគលាភដល់ភាគហ៊ុននិចចំនួន 2.7% ត្រូវជាលុយ82 សេនកាលឆ្នាំ2020គឺនៅត្រីមាសទី3ឃើញថាផលភាគលាភនឹងគឺបាន $1.4ក្នុងមួយហ៊ុនប៉ុន្តែមកដល់ចុងក្រោយគឺត្រីមាសទី4ឆ្នាំ2020ហ្នឹងផលភាគលាភដែលផ្ដល់ឲ្យនៅខែកុម្ភៈឆ្នាំ2021ថ្ងៃទី25ហ្នឹងគឺបានតែ82សេនទេគឺមានការធ្លាក់ចុះប៉ុន្តែទោះជាយ៉ាងណាក៏ដោយឃើញថាអ្នកវិភាគបាននិយាយថាអាចនឹងកើនតម្លៃភាគហ៊ុនរហូតដល់$324នៅក្នុងត្រីមាសទី1ឆ្នាំ2021ហើយគេបានធ្វើការណែនាំថាឲ្យយើងទិញបានភាគហ៊ុននឹងដោយសារតែភាគហ៊ុននេះនឹងទទួលបានផលចំណេញច្រើនពីគោលនយោបាយរបស់លោកโจ Biden តាមការវិភាគបានឲ្យដឹងថាបានភាគហ៊ុនរបស់ក្រុមហ៊ុននេះនឹងអាចកើនឡើងរហូតដល់$324នៅក្នុងឆមាសទី1នៅក្នុងឆ្នាំ2022ហើយនេះហើយគឺគេបានណែនាំឲ្យយើងទិញបានពីហ៊ុននឹងតែបើសិនជាយើងជាអ្នកវិនិយោគធម្មតាយើងគួរតែធ្វើការសិក្សាស្រាវជ្រាវដោយខ្លួនឯងយើងកុំពឹងទៅលើការវិភាគឬក៏ប៉ាន់ស្មានរបស់អ្នកដទៃយើងត្រូវដឹងថាតើក្រុមហ៊ុនហ្នឹងមានការកើនឡើងនៃការនៃប្រាក់ចំណូលឬក៏អត់ឧទាហរណ៍នៅក្នុង website របស់ TD Ameritrade បានបង្ហាញថាពីហ៊ុននេះគឺបានទទួលការចំណេញជារៀងរាល់ឆ្នាំទោះបីជានៅក្នុងឆ្នាំ2020ក៏ដោយ balance sheet របស់គេហ្នឹងគឺកើនឡើងបើសិនជាយើងប្រៀបធៀបតាំងពីឆ្នាំ2016មករហូតដល់ឆ្នាំ2020គឺកើនឡើងដូចគ្នានេះដែរប្រាក់ចំណូលកើនឡើងដូចគ្នាក្រុមហ៊ុនមួយទៀតក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុន Nucor Corp
ក្រុមហ៊ុននេះតម្លៃភាគហ៊ុនបច្ចុប្បន្នថ្ងៃទី2ខែ4ឆ្នាំ2021ហ្នឹងគឺមានតម្លៃ $79.88 ហើយតម្លៃភាគហ៊ុននៅថ្ងៃនេះគឺមានការធ្លាក់ចុះតែទោះជាយ៉ាងណាក៏ដោយគេនៅរំពឹងថាភាគហ៊ុនរបស់ក្រុមហ៊ុននេះនឹងអាចកើនឡើងរហូតទៅដល់ $85ក្នុងមួយភាគហ៊ុនហើយក៏អាចនឹងចុះរហូតទៅដល់$50ក្នុងមួយភាគហ៊ុនដែរប៉ុន្តែដោយសារតែក្រុមហ៊ុននេះរកស៊ីផ្នែកលក់ដែកខែបធំជាងគេនៅសហរដ្ឋអាមេរិកហើយដូច្នេះហើយគេរំពឹងថានឹងទទួលបានការចំណេញពីគោលនយោបាយរបស់លោកជូបៃដិនពីព្រោះគេត្រូវការកសាងស្ពានកសាងថ្នល់ហើយនេះគឺត្រូវការដែកខែបវត្ថុធាតុដើមយកទៅប្រើប្រាស់ហើយក្រុមហ៊ុន New Core Corp នឹងគឺអាចផ្ដល់នៅវត្ថុធាតុដើមទាំងនោះក្រុមហ៊ុននេះផ្ដល់ភាគលាភ3ខែម្ដង 2.02% គឺស្មើនឹង40សេនក្នុងមួយភាគហ៊ុនក្រុមហ៊ុនចុងក្រោយគឺក្រុមហ៊ុន Apple ក្រុមហ៊ុន Apple គឺជាក្រុមហ៊ុនដែលនឹងមានសន្ទុះការរីចម្រើនប៉ុណ្ណឹងចែងជាមួយនឹងក្រុមហ៊ុន Tesla ក្នុងការផលិតឡានដោយប្រើប្រព័ន្ធស្វ័យប្រវត្តិហើយនេះហើយអ្នកវិភាគជាច្រើនគិតថាក្រុមហ៊ុន Apple នឹងអាចកើនតម្លៃភាគហ៊ុនរហូតដល់$175ក្នុងមួយភាគហ៊ុនហើយគេណែនាំឲ្យយើងទិញបានភាគហ៊ុនដឹងតម្លៃភាគហ៊ុនបច្ចុប្បន្នរបស់ក្រុមហ៊ុន Apple គឺមាន$123ក្នុងមួយភាគហ៊ុននៅថ្ងៃបិទទីផ្សារថ្ងៃទី2ខែ4ឆ្នាំ2021នេះឯងដូច្នេះហើយបើសិនជាយើងមានលុយគឺយើងអាចដាក់វិនិយោគទៅលើក្រុមហ៊ុនទាំងឡាយណាដែលនឹងរំពឹងថាទទួលអធិពលល្អពីគោលនយោបាយរបស់លោកជូបៃដិនអញ្ចឹងយើងអាចវិនិយោគក្នុងរយៈពេល4ឆ្នាំឬក៏យើងអាចវិនិយោគក្នុងរយៈពេល10ឆ្នាំអាស្រ័យទៅតាមក្រុមហ៊ុននីមួយៗដែលយើងគិតថានឹងទទួលបានផលចំណេញនៅអនាគតច្រើនអញ្ចឹងបើសិនជាយើងអត់ស្គាល់ពីក្រុមហ៊ុន American Tower យើងអាចធ្វើការវិនិយោគទៅលើក្រុមហ៊ុនដែលយើងស្គាល់ដែលយើងដឹងអំពីព័ត៌មាននានាទាក់ទងនឹងក្រុមហ៊ុនដឹងដូចជាក្រុមហ៊ុន Tesla ហើយនិងក្រុមហ៊ុន Apple ចំពោះក្រុមហ៊ុនពីរទៀតគឺក្រុមហ៊ុន American Tower និងក្រុមហ៊ុន Newcord នឹងគឺជាក្រុមហ៊ុនថ្មីដែលយើងទើបនឹងធ្វើការស្រាវជ្រាវរកឃើញបានហើយនេះហើយយើងត្រូវបន្តធ្វើការស្រាវជ្រាវតទៅទៀតប៉ុន្តែក្រុមហ៊ុនទាំង4ដែលខ្ញុំបានជម្រាបនឹងគឺជាក្រុមហ៊ុនដែលនឹងទទួលផលចំណេញពីគោលនយោបាយរបស់លោកជូបៃដិននៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាក្នុងការចូលរួមចំណែកការពារបរិស្ថានគឺគេនឹងទទួលបានលុយផ្គត់ផ្គង់ក្នុងការផលិតឡានដោយបើកដោយស្វ័យប្រវត្តិចាសសូមអរគុណបងប្អូនអរគុណដែលបានទស្សនាវីដេអូនេះដល់ចប់សូមបងប្អូនកុំភ្លេចចុច Subscribe និងចុច Like ដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបង្កើតឡើងអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នា